សូមអនុញ្ញាតគោរពនិងជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តដែលនិយមតាមដានព័ត៌មាននិងចំណេះដឹងផ្សេងៗតាមបណ្ដាញសង្គមYouTube ជាទីមេត្រីខណៈពេលនេះផងដែរនឹងខ្ញុំសូមលើកយកនៅអត្ថបទព័ត៌មានព្យាករណ៍អូតូនិយមថ្មីមួយចាស់មកជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនាកំសាន្តអត្ថបទព្យាករណ៍នេះផងដែរគឺមានចំណងជើងថាកម្ពុជានិងបន្តចុះត្រជាក់ដល់ 15 អង្សាសេចាប់ពីថ្ងៃទី24ដល់ថ្ងៃទី30ខែធ្នូនេះ យោងតាមសេចក្តីជូនដំណឹងរបស់ក្រសួងចេញផ្សាយនៅថ្ងៃទី23ខែធ្នូស្ដីពីស្ថានភាពធាតុអាកាសថាក្រោយពីស្ថានភាពចាអាកាសធាតុបន្តជារួមនឹងដាយឡែកសម្រាប់កម្ពុជាបង្ហាញឲ្យឃើញថាកម្ពុជាយើងបាននឹងបន្តទទួលនៅឥទ្ធិពលនៃជ្រលងសម្ពាធខ្សោយនៅក្នុងមហាសមុទ្រចាភាគខាងកើត ហ្វីលីពីនព្យុះទី26/6ហ្វានហ្វូនបាននឹងកំពុងធ្វើដំណើរឆ្លងកាត់ហ្វីលីពីនរួចបន្តចាប់រួចបន្តដំណើរចូលសមុទ្រចិនខាងត្បូងតែมันមានអត្តពលអ្វីដល់កម្ពុជាយើងឡើយក្រសួងបានបន្តទៀតថាស្ថានភាពបែបនេះធ្វើឲ្យទី1ចាប់ពីថ្ងៃទី26ដល់26ខែធ្នូបណ្ដាខេត្តនៅតំបន់ជួរភ្នំដងរែកនិងតំបន់ខ្ពង់រាបអេសានចាមានជាអាតខេត្តព្រះវិហារស្ទឹងត្រែងរតនគិរីមណ្ឌលគិរីនិងខេត្តប៉ៃលិននឹងមានអាកាសធាតុត្រជាក់នាពេលព
ទី2បណ្ដាខេត្តដតីទៀតសីតុណ្ហភាពអបបរមាមានពី20ទៅ21អង្សាសេនិងសីតុណ្ហភាពអតិបរមាមានពី30ទៅ31អង្សាសេចា រយៈពេលច្រើនថ្ងៃដែរចាសម្រាប់អត្ថបទព័ត៌មាននានាខ្ញុំបានជម្រាបជូនពុកម៉ែបងប្អូននិងប្រិយមិត្តបានស្ដាប់នឹងទស្សនានៅពេលនេះផងដែរក៏សូមបញ្ចប់តែត្រឹមប៉ុណ្ណឹងសូមអរគុណរាល់ការតាមដានស្ដាប់នឹងទស្សនារបស់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាសសូមអរគុណសូមគោរពលា